雨水冷洗情不會透，猛風再吹而不散。愁雲和月之間也不孤單，離足已傾城的兩眼，教花與草還璀璨。然而眉目彷彿飄散，有一絲慨嘆。流水透至將我倆，沿路滿布風霜也雪亮，天空灰暗，愛得到了驚訝。世間什麼愛叫純潔？你今蓮花陣似紅蝴蝶，飽經挫折，傷口淌血都不知會磨滅。世間什麼愛叫純潔？處在絕望仍力竭，留守最尾一起，哪怕力竭。chấp cha tư, cột thằng nè. Cha tư, cha tiết, cha lươn tư, cha tiết. Chập tay. Chập cha tư. Là say thứ buồn, có kho bị chồng ấy. Là say thứ buồn. Chui cho phong, chui phong là say thứ buồn. Là say thứ buồn, chẳng lo chập chân tử. Anh chạm bạch ra tự đặt phơi men tí. Mến à? Ban. Chẳng chăm bè dường đa cho tới hành coi cho rồi nốt chạm đặt phơi tam sầm rô tới. Nếu nè. Cha chiêu coi tay. Là say thứ buồn, nên cũng đang trên đi ấy. Bộមនុស្សទៅនោះស្អីក៏ហ៊ានធ្វើដែរ Coi sân tay chăm này gì. អ្នកស្រីទី4រឿងនេះគឺមិនពាក់ព័ន្ធនាងទេនាងចាញ់ទៅ Này mình coi tiết.ខ្ញុំឲ្យឯងអង្គុយ ស្រីម្នាក់នេះធ្វើអញ្ចឹងតើគិតយ៉ាងម៉េចទៅអញ្ចឹងប្រាប់លោកម្ចាស់ទៅបងឆៅលោកម្ចាស់ពួកយើងរកឃើញឆាយជាវហើយក៏នាំគ្នាទៅចាក់ប្រេងនៅផ្ទះបាក់បែកប៉ុន្តែខាងប៉ៅឈីរឹងទៅតឹងចង់ការពារគេនៅរត់ចូលក្នុងផ្ទះនោះខ្លួនឯងទៀតលោកម្ចាស់ស្រីម្នាក់នេះរារាំងផ្លូវទ្របពួកយើងលើកនេះមករារាំងទៀតពួកយើងដុតវាឲ្យស្លាប់ជាមួយគ្នាតែម្ដងទៅយ៉ាងច្រើនមានទោសរកបងប្អូនពីរនាក់ទទួលទោសជំនួសទៅបានហើយមែនហើយចោលទៅលោកម្ចាស់សម្រាប់គេចោលទៅប្រាប់បងប្អូនទាំងអស់នៅអ៊ូស៊ីប្រាប់បានប៉ុន្មានអ្នកជប់ប៉ុណ្ណឹងទៅប្រាប់ពួកគេថាពីរនាក់នៅក្នុងផ្ទះបាក់បែកម្នាក់គឺរារាំងផ្លូវរកទ្របពួកគេម្នាក់ទៀតគឺជាចោលបេបផ្កាធ្វើតាមអញ្ជើញរបស់ជើងទៅស្រីដាច់ផ្លូវទ្របរកចោលបេបផ្កានឹងទៅផ្ទះបាញ់យើងឡាប់តាមវេទនាស្រីដាច់ផ្លូវទ្របដាច់ផ្លូវទ្របបេបផ្ការកចោលបេបផ្កានឹងត្រូវផ្ទះបាញ់ស្លាប់ដោយវេទនាបេបផ្កា អ្នកស្រីទី4 កងខលពីខ្ញុំអីនាងចេញក្រៅទៅជីវិតគ្មានតម្លៃសុំនេះគេផុតមួយថ្ងៃក៏មិនអាចគេផុតមួយជីវិតដែរខ្ញុំដើរផ្លូវនេះក៏គួរតែដើរអស់ហើយដែរ Cha chiêuស្ងប់អារម្មណ៍ទៅលោកម្ចាស់លេនចិត្តមកដល់ហើយលោកត្រំតែទៀតទៅមិនអញ្ចឹងយើងរត់នៅរឿងល្អសាច់មួយមកនិយាយទៅ អ្នកស្រីទី4អ្នកស្រីទៅចុះ ក្រែងលោកមានពាក្យល្បីមួយឃ្លាជីវិតមនុស្សមាន10ឆ្នាំប្រហែលដងសំខាន់បំផុតគឺរីករាយពេលនេះរីករាយណាស់មិនឃើញទេរីករាយពិតជារីករាយណាស់យប់នោះខ្ញុំនៅផ្ទះរៀនគិតក្បាច់សុកមិនព្រមទៅទេតែបែរជារត់ទៅរកស្រីនោះធ្វើអីគឺធ្វើឲ្យពេលនេះខ្លាយជាអញ្ចឹងបើសិនជាខ្ញុំមិនទៅ
ពេលនោះខ្ញុំនឹងមានការទី3ហ្វឹងនានទៅហើយដល់ពេលនោះជីវិតនឹងត្រូវបាត់បង់ទៀតហើយក៏នៅនាំទុកដល់នាងទៀតមានរឿងអីពួកគេនៅខាងនោះ ដល់ប្រុសទី2មានរឿងអី ហើយបើដល់ យ៉ាងម៉េចដឹង មែនណាគឺគេបើដល់អូដល់ប្រុសទី2តើមានរឿងអីហ្នឹង បងឆៃមានរឿងហើយផឹកខឹងថាចង់ដុតសម្លាប់គាត់ ថាម៉េចនៅមានច្បាប់ដែរទេហ្នឹង លោកម្ចាស់លីនទៅស៊ីមិនទាន់មកវិញទេដូច្នេះខ្ញុំក៏ហៅបងសុនទៅសុកអាចទៅជួយ ពួកយើងក៏ទៅដែរ ហើយ ឡឆាប់ទៅ ស្រីផ្ដាច់ផ្លូវទ្របរត់ចោលបេផ្កាយើចេញលោកម្ចាស់ខឹងមកដល់ហើយ លោកម្ចាស់ខឹង លោកម្ចាស់ខឹង លំចាស់ខឹង ស្រីម្នាក់នោះនៅខាងក្នុងមិនព្រមចេញមកទេលោកម្ចាស់ ពួកឯងចាំនៅខាងក្រៅចុះយើងចូលទៅនិយាយ ស្រីផ្ដាច់ផ្លូវទ្របរត់ចោលបេផ្កានឹងត្រូវរទះបាញ់ស្លាប់ដោយវេទនា អ្នកស្រីទី4ស្រីផ្ដាច់ផ្លូវទ្របរត់ចោលបេផ្កាខ្ញុំទៅនឹងត្រូវរទះបាញ់ស្លាប់ដោយវេទនាមានទៀត នឹងទៅចោលបេផ្កាដោយវេទនា ជុំនិយាយរឿងចំនួនដែលម្ដាយខ្ញុំធ្វើទៀតទៅស្រីដែលធ្វើបាបប្រុសធម្មតាម្នាក់គូណាទៅសម្រាប់ចោលខ្ញុំថាលើខ្ញុំជាបងធំប៉ាទាំងមូលបើនៅការពីគេទៀតនោះលទ្ធផលគឺមានតែមួយទីគឺថែមសាកសពមួយទៀតហើយ បងថ្លៃពេលនេះទូទាំងអូស៊ីសុទ្ធតែថាឆាយជាថ្លាមធំពីមេឃផ្លោះចិញ្ចាំងចូលទៅរកអ្នកនាងហាយថាងឆ្លៀតពេលគេស្វឹងក៏ឡើងលើក្រែគេដោះខោអាវគេតែអ្វីដែលខ្ញុំដឹងមិនមែនអញ្ចឹងទេឆាយជាគឺចូលតាមទ្វារក្រោយហើយទ្វារក្រោយនោះមានអ្នកបាក់ទុកឲ្យគេចូលទៀត ចោលមិនដែលថាខ្លួនឯងជាចោលទេ បងថ្លៃអញ្ចឹងពេលបងចូលទៅដល់ទីនោះបងឃើញអ្វីមុនគេបងមិនឃើញឆាយជានិងអ្នកនាងហាយថាងអោបគ្នាដែរទេមានស្រីត្រូវគេរំលោភឯណាធ្វើបែបនេះកើតនោះគេមិនចេះរើបំរាស់ទេគេមិនចេះស្រែកឲ្យគេជួយទេ គឺគេស្វឹងច្រឡំថាជាខ្ញុំនោះអី ស្វឹងហ៎លើតុមានពេញស្រា2និងកណ្ដោះស្រែ1ចានអញ្ចឹងមានតែឆាយជាវយកពេញស្រានិងកណ្ដោះស្រែ1ចានទៅរំលោភគេ យើងមិនខ្វល់ទេអ្នកណាប៉ះពាល់ស្រីផឹងខឹងគឺត្រូវតែសម្លាប់ចោល បងថ្លៃតាមពិតច្រើនឆ្នាំមកនេះស្រីក្បែរខ្លួនបងដូរមិនឈប់ខ្ញុំលើថាអ្នកស្រីទី5របស់ថាកែឡានពីមុនក៏ជាស្រីបងដែរចុះហេតុអីបងមិនទៅសម្លាប់ថាកែឡានដែរទៅនៅមានទៀតសង្សារចាស់បងកាលពីប្រហែលឆ្នាំមុនអ្នកនាងឆៃអ៊ីនក៏មានពាក់ព័ន្ធនឹងលោកម្ចាស់លីនដែរមិនក៏មិនទៅដុតសាលាស្រុករបស់លោកម្ចាស់លីនទេ ខាងប៉ៅឈី បងថ្លៃខាងប៉ៅឈីខ្ញុំនិយាយម៉ាត់ណាគឺម៉ាត់នោះខ្ញុំនឹងយកជីវិតរបស់ខ្ញុំមកធានាជីវិតឆាយជាវបើឆាយជាវមានអ្វីកាត់ឡើងនោះកន្លះជីវិតក្រោយស្អីក៏ខ្ញុំមិនធ្វើដែរធ្វើតែរឿងមួយគត់គឺតាមដេញដោលឃាតករម្នាក់នោះដល់ទីបំផុត អ្នកស្រីទី4 បងថ្លៃតាមពិតពេលនេះអ្នកនាងឆៃអ៊ីនធាត់ឬក៏ស្គមក៏បងមិនដឹងដែរមែនទេនៅមានទៀតអ្នកនាងជាអីនោះខ្លាចជារូបរាងយ៉ាងម៉េចក៏បងភ្លេចបាត់ដែរមែនទេមិនក៏ចាំបាច់ដោយសាររឿងធម្មតាអញ្ចឹងធ្វើឲ្យបាត់បង់ទាំងការរកស៊ីនៅសម្រាប់មនុស្សដុតភ្លើងទៀតហេតុអីក៏ល្ងងយ៉ាងនេះ បាទទូកថានេះមកចូលខ្ញុំបានប៉ុន្តែបងប្អូនខ្ញុំនៅខាងក្រៅនាងផ្ដាច់ផ្លូវទ្របពួកគេនៅការពីចោលបេះផ្កាម្នាក់នេះទៀតពួកគេព្រមលើកលែងឲ្យនាងឬអត់នោះខ្ញុំមិនអាចធានាឲ្យនាងបាននោះឡើយ ស្រីផ្ដាច់ផ្លូវទ្របរត់ចោលបេះផ្កាត្រូវរទះបាញ់ស្លាប់ដោយវេទនា ឆាយជាវ ស្រីផ្ដាច់ផ្លូវទ្រប ចេញទៅជាមួយខ្ញុំ រត់ចោលបេះផ្កានឹងត្រូវរទះបាញ់ផ្ដាច់ផ្លូវទ្របដោយវេទនា រត់ចោលបេផ្កា ស្រីផ្ដាច់ផ្លូវទ្រប នឹងត្រូវរទះបាញ់ស្លាប់ដោយវេទនា នឹងត្រូវរទះបាញ់ស្លាប់ រ ដោយ ត់ វេ ចោល ទ បេ នា ផ្កាស្រីផ្ដាច់ផ្លូវទ្របរត់ចោលបេផ្កា ផ្ដាច់ផ្លូវទ្រ ត្រូវ ប រទះបាញ់ស្លាប់ដោយវេទនា ត្រូវរទះបាញ់ ស្រី ស្លាប់ ផ្ដាច់ផ្លូវទ្រប ស្រី រ ផ្ដាច់ ត់ចោ ផ្លូ ល វ បេ ទ្រប ផ្កា រត់ចោល ត្រូវរទះបាញ់ស្លាប់ដោយវេទនា បាញ់ស្លាប់ដោយវេទនា ស្រីផ្ដាច់ផ្លូវទ្រប ស្រីផ្ដាច់ រត់ ផ្លូវ ចោល ទ្រប បេផ្ការ ត់ចោលបេ ត្រូវរ ផ្កា ទះបាញ់ស្លាប់ដោយវេទនា បាញ់ស្លាប់ដោយវេទនា ជិះចេញបើពួកឯងធ្វើផ្ដេសផ្ដាស់ខ្ញុំនឹងដូចជីវិតជាមួយពួកឯង បានទេ មិនបាន កុំធ្វើផ្ដេសផ្ដាស់អី មិនបានទេ ស្រីផ្ដាច់ ស្រី ផ្លូវ ផ្ដាច់ ទ្រប ផ្លូវទ្រប រត់ចោលបេផ្ រ កា ត់ចោលបេផ្កា ត្រូវរទះបាញ់ស្លាប់ដោយវេទនា ដោយវេទនា ផ្ដាច់ផ្លូវទ្របរត់ចោលបេផ្កាផ្ដាច់ផ្លូវទ្របរទះបាញ់ស្លាប់ដោយវេទនា អ្នកគ្នាស្ងាត់ស្ដាប់ខ្ញុំនិយាយសិន
រឿងមួយនេះពេលនេះសឹបដឹងច្បាស់លាស់ហើយឆាយជឿនឹងអ្នកនាងហាយថាងគ្រាន់តែផឹកស្រានៅក្នុងបន្ទប់ជាមួយគ្នាគ្មានធ្វើរឿងកខ្វក់អ្វីផ្សេងទេស្រីផ្ដាច់ផ្លូវទ្របរស់ចោលបេបកាទៅរទះបាញ់ស្លាប់ដោយវេទនាស្រីផ្ដាច់ផ្លូវទ្របរស់ចោលបេបកាទៅរទះបាញ់ស្លាប់ដោយវេទនាចោលបេបកាផ្លូវទ្របបាញ់ចោលបេបកាវេទនាត្រូវរទះបាញ់ស្លាប់ដោយវេទនារស់ចោលបេបកាស្រីផ្ដាច់ផ្លូវទ្របរស់ចោលបេបកាទៅរទះបាញ់ស្លាប់ដោយវេទនានឹងទៅរទះបាញ់ស្លាប់ស្រីផ្ដាច់ផ្លូវទ្របរស់ចោលបេបកាទៅរទះបាញ់ស្លាប់ដោយវេទនាស្រីផ្ដាច់ផ្លូវទ្របចោលបេបកានឹងទៅរទះបាញ់ស្លាប់ដោយវេទនាស្រីផ្ដាច់ផ្លូវទ្របរស់ចោលបេបកានឹងត្រូវរទះបាញ់ស្លាប់ដោយវេទនាស្រីផ្ដាច់ផ្លូវទ្របរស់ចោលបេបកាចោលបេបការទះបាញ់ស្លាប់ដោយវេទនាស្រីផ្ដាច់ផ្លូវទ្របរស់ចោលបេបកានឹងត្រូវរទះបាញ់ស្លាប់ដោយវេទនាស្រីផ្ដាច់ផ្លូវទ្របចោលបេបកាទះបាញ់ស្លាប់ដោយវេទនាផ្ដាច់ផ្លូវទ្របចោលបេបកាទះបាញ់ស្លាប់ដោយវេទនាឬផ្ដាច់ផ្លូវទ្របចោលបេបកានឹងត្រូវរទះបាញ់ស្លាប់ដោយវេទនាគិតយ៉ាងម៉េចទៅហើយឆាយជាវស្លាប់ហើយមែនទេបងសម្រាប់ឆាយជាវហើយហ៎ស្រីថោកទៀតយើងត្រូវបាក់មុខដោយសារទីនាងអស់ហើយនាងបែរជាលួចហ៊ានតាក់ទងប្រុសនៅពីក្រោយខ្នងជើងអត់ទេនៅមិនទទួលទៀតនាងហ៊ានតាក់ទងជាមួយនឹងឆាយជូដែលយើងស្អប់បំផុតនោះនាងស្លាប់ទៅអាមីនចាប់ទូទាយខ្ញុំមានរឿងពិបាកចង់និយាយជាមួយឯងព្រោះខ្ញុំបារម្ភពីពុកណាស់ដូច្នេះគឺចង់ឲ្យឯងទូទាយមើលថានៅពេលណាពុកដឹងខ្លួនឡើងវិញអ្នកប្រទី2កំពុងធ្វើអីហ្នឹងមិនក៏ដើរគ្មានសម្លេងចឹងនេះជាខ្មោចមែនទេខ្ញុំចង់សួរថាហេតុអីក៏លឹបលលួចចូលក្នុងបន្ទប់មនុស្សស្រីខ្ញុំដឹងហើយអ្នកប្រុសស្និទ្ធនឹងឆាយជាវយ៉ាងនេះច្បាស់ជារៀនធ្វើចោលបេះផ្កាតាមគេហើយណែកុំនិយាយផ្ដេសផ្ដាស់អីខ្ញុំចូលមកគឺចង់ឲ្យចាប់ទូទាយទេចង់ដឹងថាពេលណាពុកខ្ញុំដឹងខ្លួនវិញទូទាយដោយអ្នកប្រុសនិយាយអញ្ចឹងការទូទាយនេះខ្លាំងខ្លាយទេចាប់ទូទាយក៏បោកប្រាស់គេដែរពួកយើងជាជនបោកប្រាស់ណាមានអីគួរឲ្យទេអត់ទេនឹងអាចខ្ញុំទីម្ដងទៅទីក្បាលលោកស្អីឲ្យមកអត់ទេបានហើយខ្ញុំខ្លាចនាងហើយចាប់ទូទាយនេះគឺពូកែពិតមែនការទូទាយគឺឆុតណាស់ហើយម្ដាយកូនពួកនាងគឺជាមនុស្សត្រឹមត្រូវមិនដែលបោកប្រាស់គេនោះទេម្ដាយកូនពួកនាងគឺស្អប់ជនបោកប្រាស់ជាងគេប៉ុណ្ណឹងទូទាយបានហើយនៅក៏បានឲ្យទីម្ដងចាស់ចាប់ទេវតាពេលណាទៅពុកខ្ញុំដឹងខ្លួនវិញបបខ្មាំងរសាត់បានផ្ទៃមេឃនិងសាឡាមិនលើកនេះមានតែពីរឃ្លាអញ្ចឹងចាប់ទូទាយចង់ប្រាប់ថាជំងឺលោកម្ចាស់ជាងនិងភាសាជាលំដាប់ធូរស្រាលជាងមុនហើយម៉ែទី4ទុកចិត្តចុះខ្ញុំឲ្យចាប់ទូទាយឲ្យហើយកំពីគឺប្រាប់បែបនេះពពកខ្មៅរសាត់បាត់ទីមេឃនិងសាឡាសង្ឃឹមចឹងចោឪពុកឯងសន្លប់ជាង1ខែហើយពីចឹងប្រហែលថ្ងៃនេះមានជួបឆាយជាវដែរទេថ្ងៃនេះខ្ញុំចាត់មនុស្សឲ្យទៅហៅគេមកជួបខ្ញុំតែគេមិនមកប្រហែលថ្ងៃនេះគេប្រែដូចជាមនុស្សម្នាក់ផ្សេងទៀតមួយផ្លែតក៏ទៅធ្វើការមិនឈប់មួយផ្លែតទៀតក៏ពួនមិននិយាយមួយម៉ាត់ទេអញ្ចឹងទៅជួយដាស់តឿនគេទៅរឿងមិនគួរកាត់វាកាត់ទៅហើយស្អែកមិនថាយ៉ាងណាទេក៏ត្រូវហៅគេមកជួបយើងដែរយើងពិតជាត្រូវរៀបចំឲ្យគេធ្វើជាមេការទី3ជាផ្លូវការមែនណាតែខ្ញុំបារម្ភខ្លាចថាគេមិនព្រមទទួលអញ្ចឹងឆាយជាវពិតជាឡើងក្រែននាងហាយថាងចង់រំលោភគេមែនណែណែម៉ែកុំនិយាយផ្ដេសផ្ដាស់អីមិនក៏និយាយផ្ដេសផ្ដាស់មនុស្សនៅអ៊ូស៊ីសុទ្ធតែនិយាយបែបនេះគិតទៅរូបរាងគេដូចជាលមោបតណ្ហាបន្តិចមែនណាណែម៉ែរឿងមិនមែនចឹងទេខ្ញុំមិនជឿថាឆាយជាវធ្វើរឿងចឹងជាដាច់ខាត
ប៉ុន្តែគេក៏ត្រូវទទួលមេរៀនខ្លះដែរទៅបានហើយយ៉ាទាំងអស់គ្នាមានឃើញទេមិញនេះដៃលោកម្ចាស់កម្រើកណា អាយ៉ាខ្ញុំគិតតែពីច្បាច់មិនបានមើល ខ្ញុំក៏មិនឃើញដែរម៉ែទី4អាចស្វាងភ្នែកក៏ថាបាន អត់ទេពិតមែនណា លោកម្ចាស់លោកម្ចាស់ ពុក លោកម្ចាស់ ខ្ញុំគិតពីចឹងពុកស្ដាប់ដូចខ្ញុំនិយាយទេពុក លោកម្ចាស់ អ្នកស្រីទី4លោកគ្រូប៉ៃឡើងមកហើយ ឆាំជើងគាត់ចូលមកលោក អ្នក គ្រូ ស្រី ប៉ៃ ទី ឡាន 4ខានជួបគ្នាយូរហើយ មិនក៏លោកមកវិញអញ្ចឹង ព្រោះខ្ញុំបារម្ភពីជំងឺលោកម្ចាស់ជាងហើយខ្ញុំក៏បានយកថ្នាំថ្មីមកព្យាបាល លោក គាត់ គ្រូ ដែរ កុំតនិយាយច្រើនមិញនេះលោកម្ចាស់កម្រើកដៃ2ដង មែន មែនហើយ លោកមកចាំ ខ្ញុំ ពេល សុំ ល្អ មើល ណា តិចសិនមើល អូចេញមកហើយ លោកគ្រូពេទ្យប៉ៃឡាន លោ លោក គ្រូ ចាស់ ប៉ៃឡាន យ៉ាងម៉េចហើយ អ្នកស្រីទី4សូមអបអរផងគឺដូចជាពាក្យចិនពួកនាងនិយាយយ៉ាងចឹងពពកខ្មៅរសាត់បាត់ផ្ទៃមេឃនិងស្រឡះជំងឺលោកម្ចាស់ជាងគឺភាសាឡើងវិញហើយ អញ្ចឹងពេលណាគាត់ដឹងខ្លួនវិញ រឿងលោកម្ចាស់ជាងដឹងខ្លួនពេលណាខ្ញុំមិនហ៊ាននិយាយទេប៉ុន្តែឱកាសដែលអាចដឹងខ្លួនវិញគឺកាន់តែច្រើនឡើងហើយ ឲ្យតែដឹងខ្លួនវិញគឺភាសាហើយ ប៉ុន្តែនាងត្រូវចាំថាទី1ត្រូវឲ្យគាត់លាបថ្នាំឲ្យបានទៀងពេលក្រោយពេលដឹងខ្លួនត្រូវឲ្យគាត់ផ្អាកការងារឈប់ខ្វល់ខ្វាយរឿងការរកស៊ីទៀត ប្រកាសណាស់ពួកយើងមិនឲ្យលោកម្ចាស់បារម្ភច្រើនទៀតទេ អញ្ចឹងខ្ញុំអាចទៅសៀងហៃវិញធ្វើកិច្ចការព្រះវិហារដោយចិត្តស្ងប់ហើយប៉ុន្តែបើសិនជាគាត់ដឹងខ្លួនវិញកុំភ្លេចសរសេរសម្បត្តិប្រាប់ខ្ញុំផងណាខ្ញុំនឹងឆ្លៀតពេលមកមើលគាត់ អរគុណ អរគុណ អរគុណមិនអីទេ បងឈីងជូនភ្ញៀវចា អូ អញ្ជើញ លាសិនហើ លា យ ហើយ ជិញ អញ្ចឹងខ្ញុំធូរចិត្តហើយ អ្នកប្រើ អាមីនមិនទៅនៅទីនេះខ្ញុំកំពុងចង់ទៅរកនាង រកខ្ញុំធ្វើអីទេ ខ្ញុំទិញទ្រុងចាប់ថ្មីចង់ឲ្យចាប់ទូទាយទាំង3នោះនៅឲ្យបានស្រួលនៅមានទៀតខ្ញុំបានសួរថៅកែហើយនេះគឺជាចំណុចដែលល្អបំផុត ល្អម្លឹងផង កុំនិយាយច្រើនពួកយើងទៅទូទាយវិញ នៅទូទាយទៀត ខ្ញុំចង់ដឹងថាពេលណាពុកដឹងខ្លួនវិញពេលដឹងថ្ងៃនោះខ្ញុំមិនទៅណានោះទេចាំពុកដឹងខ្លួនវិញ អ្នកប្រុសរឿងនេះពាក់ព័ន្ធដល់ពេលដែលលោកម្ចាស់ដឹងខ្លួនមិនឲ្យកូនពួកយើងមិនហ៊ានលេងសើចនឹងអ្នកប្រុសទេ អ្នកប្រុសទី2ពេលនេះលោកយល់ថាចាប់ទូទាយនោះស័ក្តិសិទ្ធិហើយហ៎ ណែមិនជឿក៏មិនបានដែរក្រោយទូទាយរួចដៃរបស់ពុកក៏បានកម្រើកបន្ទាប់មកលោកគ្រូពេទ្យប៉ាយមកហើយក៏បាននិយាយថាពុកនឹងដឹងខ្លួនទៀតដោយពាក្យថាពពកខ្មៅរសាត់បាត់មេឃនឹងស្រឡះពិតជាឈុតមែន តាមពិតវាមិនមែនចាប់ទេវតាស្អីទេគ្រាន់តែជាចាប់ធម្មតាប៉ុណ្ណោះ ចាប់ធម្មតា ល្ខោនមួយនេះនៅស្រុកកំណើតពួកយើងមានតែក្មេងអាយុក្រោម10ឆ្នាំទេទើបជាក្មេងលើ10ឆ្នាំសិតតែមិនជា ហ៎ ចាប់នេះគឺយើងបង្ហាត់បង្រៀនវាចង់ឲ្យវាពំកំពីមួយណាគឺមួយនោះជាងពីល្ងង ចឹងពីល្ងងហ៎ ម៉ែពួកយើងទៅវិញ ល្អណាស់ ណែក្រែងណែទៅពីនិយាយថាជុំនិយាយកុហកហើយហ៎ ការប្រាយក៏ត្រូវការពេលដែរមិននឹងអាចមួយផ្លែតក៏ការកាត់នោះ ស្រីសម័យពិតជាដឹងខំមិនកាយមែន ខ្ញុំក៏ហក់លោកគ្រាន់តែចង់លួងលោកឲ្យសប្បាយចិត្ត កូនស្រីតោះទៅ ចាបាន ចូលមក បងធំម៉េចក៏បិទទ្វារសម្ងំក្នុងបន្ទប់អញ្ចឹង គ្មានអីទេឃើញលោកម្ចាស់ចិត្តដឹងខ្លួនវិញក៏បាក់ចាប់ក្រពៀតមួយគូឲ្យគាត់រីករាយទៅ ហើយយ៉ាអ្នកម៉ែខ្ញុំស្មានតែម៉ែពួនក្នុងបន្ទប់គឺរមមជូបាយមិនក៏នៅប៉ាក់ស្រោមខ្នើយទៅវិញ ចេះភ័យហើយហ៎មួយរយៈមុនយើងផ្ដាំឯងឲ្យទៅអូសទាញកម្មករឲ្យបានច្រើនតែឯងមិនខ្វល់ខ្វាយទេយើងចំណាស់នេះហើយរបស់ដែលដណ្ដើមមកអាចយកចូលក្តាមឈូសដែរហ៎នេះមិនមែនដើម្បីតែឯងទេឯងកូនប្រុសប្អូនទី2បងក៏ដើម្បីឲ្យអាអ៊ូល្អដែរបងទៅខ្វល់ខ្វាយធ្វើអីបើលោកម្ចាស់ដឹងខ្លួនមកសួរដេញដោលហេតុអីទៅបង្ខំឲ្យខាងប៉ៅឈីប្រគល់សោយ៉ាងច្រើនគាត់ជាប្រមាណម៉ាត់ប៉ុណ្ណោះមិនអាចលែងប្រពន្ធដើមបងម្នាក់នេះទេ ពុកច្បាស់ជាមិនលែងម៉ែហើយតែពុកអាចកាត់ការខ្ញុំចោលថាមិនត្រូវអាចដេញខ្ញុំចេញពីផ្ទះទៀតមិនហើយអ្នកស្រីធំអ្នកស្រីត្រូវតែរកមធ្យោបាយបើលោកម្ចាស់ដឹងខ្លួនវិញច្បាស់ជាប្រគល់សោឲ្យអ្នកស្រីទី4កាន់កាប់បន្តតែឆ្នាំនោះលោកម្ចាស់ធំមុនចែកឋានបានផ្ដាំខ្ញុំត្រូវតែជួយឲ្យអ្នកប្រុសធំកាន់កាប់ឈីងហ្វឹងនៀន ត្រូវឲ្យបងធំបងឆាប់រកវិធីទៅគួរធ្វើយ៉ាងម៉េចបន្ត ទី1ពួកឯងត្រូវធ្វើតាមសម្ដីយើងទី2បែងចែកឈីងហ្វឹងនៀននិងមនុស្សក្នុងគ្រួសារយើងជា3ផ្នែកឡើង1ផ្នែកចុះ1ផ្នែកសម្លាប់1ផ្នែក ប
าวព្រៀន ឯងចង់យ៉ាងម៉េចនឹង ចង់បំពេញពួកយើងមែនទេចោលបែបផ្កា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  បានប៉ះពាល់ពុនទេខ្ញុំនិយាយពីនេះបានប៉ះពាល់ទេ មើលសុខភាពយើងចោលបែបផ្កាចោលបែបផ្កា បានប៉ះពាល់មិនចាំពីនេះ ចោលបែបផ្កា សុខភាព ចោលបែបផ្កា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 ចោលព្រៀន អូប្រយ័ត្នផងបងឆាជាវអ្មេចក៏ទឹកមុខស្រីស្លាំងម្លេះមែនហើយរឿងអីទៅបងឆាជាវគឺផឹងខឹងរករឿងបងទៀតហើយមែនទេ អត់ទេគ្មានទេធ្វើការ អាកូនស្រីឆាប់មើលឲ្យច្បាស់ទៅអ្នកណាបំពេញលើពួកឯង មានរឿងអីហ្នឹងអ្នកទាំង3មកធ្វើអីហ្នឹងនេះជាកន្លែងធ្វើការឯកជនទេណាមិនចាំចេញទៅ ម៉ែខ្ញុំចំណាំបានគឺគេបំពេញពួកយើងនៅតាមផ្លូវគឺគេហៅខោអាវពួកយើង អូយើងចំណាំឯងបានឯងគឺចោលបែបផ្កានៅអ៊ូស៊ីឆាយជីវ ណាកុំនិយាយប្រេះប្រដៅហ្នឹងខ្ញុំមិនបានប៉ះពួកគេទេគឺពួកគេរត់មកដោយខ្លួនឯងទេ មិនបាច់និយាយទេស្រីទាំងអស់នៅអ៊ូស៊ីត្រូវឯងធ្វើឲ្យផាត់ភ័យអស់ហើយចោលបែបផ្កា ណែឡូឡាឆ្អែតហើយនៅថាមិនត្រូវពួកគេគឺផឹងខឹងចាត់មកទេ និយាយស្អីទៅ បំពេញពួកយើងឲ្យចាប់ពួកយើងទៅ ចោលបែបផ្កា ចោលបែបផ្កា ទាំងអស់គ្នាកំឡូឡា អ្នកស្រីទី 4 ខ្ញុំលឺអស់ហើយខ្ញុំចង់សួរអ្នកទាំងពីរថាអ្នកទាំងពីរពិតជាចំណាំច្បាស់មែនទេថាម្នាក់ឈ្មោះឆាយជីវនេះបំពេញពួកនាង ប្រកាសហើយគេខ្លាចជាភេកក៏ខ្ញុំចំណាំគេដែរ អាឡុងអាតាអញ្ចឹងពួកឯងជួនអ្នកនាងទាំងពីរនេះនឹងឆាយជីវទៅសាលាស្រុកសឹមលើម្ចាស់លីនបើកសវនកម្មស៊ើបរឿងនេះទៅ បាទ យ៉ាងម៉េចចង់បំភ័យពួកយើងហ៎គិតថាពួកយើងមិនហ៊ានទៅជួបនឹងចៅហ្វាយស្រុកហ៎មិនមែនថានាងមិនហ៊ានទៅទេតែខ្ញុំគ្រាន់តែចង់ប្រាប់ពួកនាងថារឿងបំពេញមនុស្សស្រីគឺទោសធ្ងន់ណាស់ប៉ុន្តែមួយបង្កាច់មនុស្សស្អាតស្អំទោសកាន់តែធ្ងន់បញ្ជូនពួកគេទៅ ទៅ កុំដើរដៃប្រើជើងនាងគ្រាន់បើអាងទឹកលុយធ្វើបាបគេកូនស្រីពួកយើងទៅដើរប្រាប់អ្នកចិត្តខាងកុំឲ្យគ្រប់ត្រឈិញហ្វឹងនៀនតាមពិតគឺឈិញហ្វឹងនៀនការពារចោលបែបផ្កាសោះទៅ ចោលបែបផ្កា ទៅ ច្បាស់ជាផឹងខឹងបជាមកហើយ មែនហើយ បានហើយអស់អីហើយនាំគ្នាធ្វើការទៅ អ្នកស្រីទី 4 អស់ទៅលើកទៅឆាប់ឡើង ឆាជីវម៉ណែមកចាំមានការចង់និយាយ មានការអ្នកស្រីទី4 ចង់និយាយពីរឿងដំឡើងលោកធ្វើជាមេការទី3 អ្នកស្រីទី4ខ្ញុំមិនចង់និយាយពីរឿងនេះទេ អញ្ចេះទៅល្អទេឈិញហ្វឹងនៀនពួកយើងដាំឡាយមានមេការ3នាក់មេការធំពូសៀងហ្វានឹងត្រូវនិយាយរឿងរកស៊ីមេការទី2ពូហួរគឺកាន់កាប់រឿងបញ្ជីរីឯមេការទី3គឺត្រូវកាន់កាប់លើកម្មករតែពេលនេះគ្មានអ្នកធ្វើលោកមកជួយធ្វើទៅល្អទេ ខ្ញុំពិតជាមិនចង់និយាយរឿងនេះមែនក ន្លងផុតហើយឈប់ទុករឿងនោះនៅក្នុងចិត្តទៀតទៅហើយខ្ញុំក៏មិនជឿថាលោកអាចធ្វើរឿងកខ្វក់បែបនោះកើតដែរ អ្នកស្រីមិនជឿមែនតែមនុស្សទូទាំងអូស៊ីគឺសិតតែជឿជីងផឹងនៀនគឺជាហាងកដ៏ធំយ៉ាងនេះមិននឹងអាចយកចោលបែបផ្កាម្នាក់មកធ្វើជាមេការទី3ទៅដោយស្រីសុំអី3អ្នកនោះនិយាយអញ្ចឹងគ្មាននរណាអាចជួយទិញជីងផឹងនៀនបានទេ ឆាជីវ សូមទោសអ្នកស្រីទី4រឿងទាំងនេះខ្ញុំបង្កឡើងទេពេលនេះខ្ញុំមិនហ៊ានធ្វើមេការទី3ទេសូមបីដើរតាមផ្លូវក៏មិនហ៊ានដែរខ្ញុំគ្រាន់តែចង់ពួតនៅទីនេះរកបាយហូបប៉ុណ្ណោះប៉ុណ្ណឹងខ្ញុំគ្រប់គ្រាន់ណាស់ទៅហើយសូមទោសផងអ្នកស្រីទី4 កូនស្រីដើរលឿនមានចោលបែបផ្កា ចោលបែបផ្កាឯង ឆាប់ទៅ បងឆាជីវ ស្រីចង្រៃមករកយើងធ្វើស្អីទៀតធ្វើបាបយើងមិនតន់ឆ្អែតដែរ ខ្ញុំគឺចង់មកសុំទោសបងទេខ្ញុំគ្មានបំណងធ្វើបាបបងឡើយ នាងថាខ្ញុំឡើងលើក្រែរបស់នាងនៅថាខ្ញុំនឹងចង់រំលោភនាងគឺខ្ញុំឡើងលើក្រែនាងតាំងពីពេលណាខ្ញុំដោះកៅអៅនាងតាំងពីពេលណារំលោភនាងពេលណា បងមិននិយាយអញ្ចឹងឲ្យខ្ញុំនិយាយយ៉ាងម៉េចបងមិននិយាយអញ្ចឹងខ្ញុំនឹងត្រូវផឹងខឹងវាយស្លាប់បងស្មានថាខ្ញុំស្រួលណាស់ទេមើលចុះខ្ញុំត្រូវគេវាយឡើងហាមមុខអត់ទៅហើយ នាងចង់ធ្វើបាបខ្ញុំច្បាស់ណាស់ដើមឡើយខ្ញុំមិនចង់ខ្វល់នាងទេប្រឆោតខ្ញុំមកចូលផ្លូវតូចហើយនៅថែបខ្ញុំទៀត មក
ពីមនុស្សបងកំប្លែងខ្ញុំចង់លេងជាមួយបងបន្តិចហ្នឹងណា អញ្ចឹងហេតុអីធ្វើជាសម្លេងឆ្មាហើយមានចេតនាបានទ្វារក្រោយឲ្យខ្ញុំចូលផ្ទះ ខ្ញុំ នាង ធ្វើសម្លេងឆ្មាពីពេលណាខ្ញុំបាក់ធ្វើឲ្យបងចូលផ្ទះពីពេលណាទៅ មកមិនមែននាងជានរណាទៅ ប្រាប់ឲ្យថាមិនមែនខ្ញុំសុំស្បត់ថាមិនមែនខ្ញុំធ្វើទេ ពិតជាមិនមែននាងមែនសរុបទៅខ្ញុំមិនចង់ជួបមនុស្សដូចជានាងទៀតទេ ឆាជាវ តែនរណាធ្វើសម្លេងឆ្មានរណាលួចបានទ្វារក្រោយឲ្យយើងចូលទៅឆាជាវ ឆាជាវ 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 នរណា ឆាជាវ ឆាជាវ ខ្ញុំមិនបានមកเป็นមនុស្សស្រីទេខ្ញុំគ្មានទេ អូបងឆាជាវ មិនក៏ពួកឯងសិនពីវមកសុង ហើយយ៉ាពួកយើងមកលេងបងនឹងណា មិនក៏ចិត្តល្អមកលេងខ្ញុំ គ្មានទេខ្ញុំដឹកអង្គ500អាមេរិកមកអ៊ូស៊ីដូច្នេះក៏ឆ្លៀតនាំពួកគេមកលេងបងតិចទៅ ត្រូវ កុំនិយាយច្រើនបងឆាជាវនៅអ៊ូស៊ីតែមានបនស្រីមួយណាសម្បូរស្រីស្អាតពួកយើងទៅលេងឲ្យសប្បាយចិត្តម្ដងទៅ ទៅខ្ញុំជាអ្នកប៉ាខ្ញុំមិនទៅខ្ញុំមិនទៅទេ មានប្រុសណាមិនទៅលេងបនស្រីទៅ បងស្រីខ្ញុំពិតជាមិនទៅមែនខ្ញុំមិនទៅ សូមបីស្រីផឹងខឹងក៏បងហ៊ានប៉ះដែរ លេងទៅខ្ញុំមិនទៅទេមិនទៅ ពិតជាមិនទៅមែន មិនទៅ អើយចាខ្លាចបងហើយហោះទៅបនស្រីអញ្ចឹងយើងទៅផឹកស្រាទៅ ផឹកស្រាមែនផឹកស្រាបានមិនអីទេទៅលេងស្រីអត់ទៅទេទៅជុលមួយ មកលើកដាច់ បងឆាយជឿថ្ងៃនេះមកផឹកស្រាជាមួយបងក្រៅពីនិយាយរឿងចាស់ហើយនោះគឺយើងមកជំនួសមុខឲ្យមេបក្សាចង់ជើញបងទៅធ្វើជាមេបទី3របស់បក្សាជាពួកយើង មេបទី3មែនហើយ បងឆាយជឿថ្ងៃក្រោយមានសុខរួមសុខមានទុករួមទុកថ្ងៃក្រោយមានប្រាក់គឺរកជាមួយគ្នាណាបងធ្វើជាមេបទី3ទៅ បានទេខ្ញុំមិននឹងចេះធ្វើមេបទី3ទៅ បងឆាយជឿមិនគួរនិយាយអញ្ចឹងទេបក្សាជាយើងអ្នកមិនខ្លាចបាត់បង់ជីវិតមានច្រើនណាស់អ្នកបកកាយក្បាច់គុណក៏មានច្រើនដែរតែអ្នកដែលខួរក្បាលល្អដូចជាបងមានមិនច្រើននោះទេ មែនហើយ ត្រូវឲ្យបងឆាយជាវគិតមើលបន្តិចសិនទៅអើយនៅអ៊ូស៊ីមានប្រយោជន៍អីទៅគ្រប់គ្នាទុកបងជាកដោរត់កាត់ផ្សារតែបើបងទៅភ្នំជាមួយនឹងពួកយើងគឺខុសគ្នាតាំងពីលើកមុនបងកាន់កាភ្លើង2សម្រុកចូលបក្សាជារបស់ពួកយើងហើយនោះបងប្អូនទាំងអស់គ្នាពេលឮឈ្មោះបងឆាយជាវទាំងអស់គ្នាយ៉ាងម៉េចដែរទៅបងធំឆាយបងធំក្លាហាន អ្នកទាំងអស់គ្នាលើកមុខមាត់ខ្ញុំពេកហើយនិយាយត្រង់ចុះខ្ញុំពិតជាមិនអាចធ្វើមេបានទី3បានមែន ហេតុអីទៅ ជីវិតឆាយជាវខ្ញុំគឺអ្នកស្រីទី3រើសមកវិញទេក្បែរខ្លួនគាត់មានមនុស្សអាក្រក់ច្រើនណាស់ក្បែរខ្លួនគាត់គឺគ្មាននរណាជួយគាត់បានទេខ្ញុំចង់នៅក្បែរគាត់ជួយគាត់ បើបងនិយាយអញ្ចឹងទៅហើយនោះខ្ញុំមិនបង្ខំបងទេមនុស្សខ្ញុំនេះគឺគ្រប់អ្នកមានគុណធម៌ធំបំផុតបើយើងមិនអាចធ្វើជាមនុស្សបកតែមួយបានក៏ធ្វើជាបងប្អូនល្អបានដែរត្រូវទេត្រូវមកជូនបងឆាយជាវមកពេញទៅមកជួយមួយមកទៅ អយុត្តិធម៌ណាអយុត្តិធម៌ និយាយនៅសាលាស្រុកទៅ បងសន្តិសុខសូមបងលែងម្ដាយខ្ញុំទៅគាត់ពិតជាមិនបានលួចអីវ៉ាន់ពិតមែន ខ្ញុំគ្មានមែនក ុំអីកុំចាំម្ដាយខ្ញុំអី ទៅនិយាយនៅសាលាស្រុកទៅឆាប់ទៅ អត់ទេកុំអី បងសន្តិសុខមានរឿងអ្វីកើតឡើង អ្នកស្រីទី3ជួយ អ្នក ផង ស្រីទី3ជួយផងអ្នកស្រីត្រូវទៅជួយម្ដាយខ្ញុំអ្នកស្រីទី2បាត់ចិញ្ចិនពេជ្រ1និងកងដៃគុជ2គាត់មួលបង្កាច់ថាម្ដាយកូនខ្ញុំជាអ្នកលួចបងសន្តិសុខមើលទៅជាការយល់ច្រឡំទីពួកគេមិនអាចលួចអីវ៉ាន់ឡើយ អ្នកស្រីទី3ផោះតាំងមានច្បាស់លាស់ហើយអ្នកស្រីទី2និងអ្នកបម្រើផ្ទះអ្នកសុទ្ធតែថាគេជាអ្នកលួច អត់ទេខ្ញុំមិនបានលួចទេអយុត្តិធម៌ ចិត្តទៅណាម៉ែកុំនាំម៉ែខ្ញុំទៅអីកុំអីអាមីនឯងកុំដល់ម៉ែឯងទៅសាលាស្រុកសិនទៅទោះយ៉ាងណាក៏ខ្ញុំទៅបញ្ចុះបញ្ចូលបងទី2ឲ្យទៅសាលាស្រុកជួយម្ដាយឯងដែរអ្នកស្រីទី3កុំយូរពេកណាឆាប់ទៅបងទី2មិញនេះខ្ញុំឃើញសន្តិសុខចាប់បងឈីងទៅហើយថាគាត់លួចគ្រឿងអលង្ការបងមែនទីម្ដាយកូនពួកគេមកផ្ទះយើងយូរយ៉ាងនេះហើយអាចជាការយល់ច្រឡំទីយល់ល្អបងទៅបកស្រាយឲ្យពួកគេផងទៅបងទី2លួចអីវ៉ាន់ត្រូវវាយ30ដំបងណាគាត់អាយុចំណាស់នេះទៅហើយអាចនឹងត្រូវគេវាយស្លាប់យកល្អបងទៅសាលាស្រុកជាមួយខ្ញុំប្រាប់ថានេះជាការយល់ច្រឡំទៅបានហើយបងឆាប់ទៅបានទី មិនមែនយល់ច្រឡំទេគឺយើងចង់មុតបង្កាច់ពួកគេតែម្ដង ហេតុអីក៏ធ្វើបែបនេះ មកពីពួកគេឆ្លាតនឹងណា
ឃើញសភាពមិនស្រួលក៏ចោះចូលនឹងស្រីម្នាក់នោះ ធ្វើអញ្ចឹងអាក្រក់ពេកហើយ ម៉ែទី3មិនមែនតែពួកគេទេឆ្លាតម៉ែក៏ឆ្លាតដែរតាមពិតដើមឡើយពួកយើងនិយាយគ្នាក្នុងបន្ទប់នេះរួចហើយថាទប់ទល់នឹងគេបង្ខំឲ្យស្រីម្នាក់នោះបកគលសោចេញមកស្មានមិនដល់ថាពេលដែលសំខាន់ម៉ែបែរជាកាន់ជើងអ្នកក្រៅក្បត់នឹងពួកយើងបើនិយាយពីអាក្រក់ពួកយើងមិននឹងអាចអាក្រក់ដល់ម៉ែទៅ មិនក៏ទាំងអស់គ្នាខ្លាចជាបែបនេះគួរឲ្យខ្លាចពេកហើយទាំងអស់គ្នាពីមុនមិនមែនអញ្ចឹងទេហេតុអីក៏ទាំងអស់គ្នាធ្វើបែបនេះ មានអីធ្វើមិនកើតទៅឯងមានកូនយើងក៏មានកូនបងស្រីមានពីវិនអារម្មណ៍ធ្វើជាម្ដាយគេពួកយើងសុទ្ធតែយល់ច្បាស់មើលមេមន់ការពារកូនមន់យ៉ាងម៉េចអន្ត្រីកាយសាហាវយ៉ាងណាក៏មេមន់ហ៊ានសម្រុកទៅតទល់នឹងវាដែរ ខ្ញុំសូមវឈប់និយាយទៅជួយបងឈិញសិន ហេតុ ទៅ អីយើងត្រូវជួយពួកគេហើយអ្នកណាមកជួយម្ដាយកូនពួកយើងនេះវិញពីវិនជាត្រូវស្រីម្នាក់នោះដណ្ដើមទ្រព្យសម្បត្តិអស់ហើយអាអ៊ូយើងក៏គ្មានបានចំណាយដែរឯងចោះចូលស្រីម្នាក់នោះមិនគ្រាន់តែចង់បានចំណាយខ្លះឲ្យពីចឹងទេ អត់ទេខ្ញុំមិនបានគិតអញ្ចឹងទេបងធំបងឆាប់ទៅជួយមនុស្សសិនទៅណាពីវិនម៉ែសូមវឆាប់ទៅជួយផងទៅគេអាចនឹងត្រូវគេវាយឲ្យស្លាប់ខ្ញុំសូមវបងទី2ឆាប់ទៅជួយគេទៅខ្ញុំសូមវ ថ្ងៃនេះពួកយើងបដូរជីវិតហើយថ្ងៃនេះគឺម្ដាយកូនពួកគេថ្ងៃស្អែកគឺឯងហើយនឹងពីចឹងម្ដង បងទី2ទៅជួយគេសិនទៅចាំនិយាយខ្ញុំសូមវបងទី2ខ្ញុំសូមវបងទី2ខ្ញុំសូមវបងទី2ខ្ញុំសូមវ ថាកែចិនខាងក៏300អមរែកនោះអ្នកស្រីទី4អ្នកប្រុសទី2មានហើយអ្នកស្រីទី3សន្លប់ហើយថាម៉េចម៉ែមិនអីទេ ពេលនេះធូរច្រើនហើយអង្គុយទៅ ម៉ែមិនបានជាម៉ែដួលសន្លប់អញ្ចឹង អាចចឹងសន្យានឹងម៉ែរឿងមួយបានទេ រឿងអី ស្អែកយើងទៅស្រុកកំណើតវិញល្អទេគ្រប់យ៉ាងនៅទីនេះគឺយើងមិនយកទាំងអស់ល្អទេ ហេតុអីទៅ មនុស្សនៅទីនេះប្រែប្រួលអស់ហើយមិនដូចកាលពីមុនទេ ណែម៉ែប្រាប់ខ្ញុំមកថាមានអីកើតឡើង ឯងកុំសួរអីបានទេនាំម៉ែទៅស្រុកកំណើតវិញម៉ែលែងចង់នៅទីនេះហើយម៉ែលែងចង់នៅហើយ ម៉ែកុំនិយាយបែបនេះបានទេម៉ែជាម៉ែរបស់ខ្ញុំម៉ែតាណាខ្ញុំទៅនឹង អញ្ចឹងឯងយល់ព្រមនឹងម៉ែហើយមែនទេឆាប់ទៅបន្ទប់រៀបចំអីវ៉ាន់ទៅថ្ងៃស្អែកពួកយើងទៅ ណែម៉ែខ្ញុំជួបព្រមនឹងម៉ែប៉ុន្តែម៉ែប្រាប់ខ្ញុំសិនមកថានៅក្នុងផ្ទះមានអីកើតឡើង ពួកគេនឹងបដូរជីវិតហើយ ពួកគេមូលបង្កាច់បងឈិញលួចអីវ៉ាន់ពេលនេះបងឈិញនៅសាលាស្រុកត្រូវគេវាយស្ទើរស្លាប់ហើយពួកគេថាថ្ងៃនេះគឺម្ដាយកូនបងឈិញថ្ងៃស្អែកគឺម្ដាយកូនពួកយើងហើយ ណែម៉ែពេលនេះទៅសាលាស្រុកមើលពួកគេសិនម៉ែទី4 ប្អូនទី4សុំទោសស្អែកបងនឹងពីចឹងទៅស្រុកកំណើតហើយជួយឯងមិនបានទៀតទេឯងជួយមើលថែលោកម្ចាស់ឲ្យបានល្អផងបានទេ បងកុំតន់និយាយច្រើនអីបងសម្រាប់សិនទៅខ្ញុំទៅមើលម្ដាយកូនពួកគេសិន ខ្ញុំមិនបានលួចទេខ្ញុំពិតជាមិនបានលួចមែនអ្នកប្រុសទី2 បងឈិញខ្ញុំជឿបង អ្នកប្រុសទី2បងឈិញគ្រាន់តែរបួសខាងក្រៅទេមិនរបួសដល់សរសៃខាងក្នុងឡើយគាត់ច្បាស់ជាអាចដើរវិញធម្មតាមកដបនេះគឺសម្រាប់លាបពីខាងក្រៅហើយបាក់កញ្ចប់នេះគឺសម្រាប់លាបដើម្បីជួយកាត់បន្ថយការឈឺចាប់មិនអីនោះទេ អរគុណហើយលោកគ្រូពេទ្យ លោកគ្រូ សៀហងជួយលោកគ្រូពេទ្យចេញទៅ ចា៎ អាមីនឆាប់រៀបចំឲ្យវ៉ាន់ទៅស្អែកពួកយើងចាក់ចេញពីទីនេះ ម៉ែតែពេលនេះម៉ែរបួសទៅហើយ ទោះជាវាក៏យើងត្រូវទៅដែរយើងមិនចង់នៅទីនេះទេសូម្បីមួយថ្ងៃមនុស្សនៅទីនេះគួរឲ្យខ្លាចពេកហើយ បងឈិញ ម៉ែទី4 អ្នកស្រីទី4អរគុណអ្នកស្រីណាស់លើកនេះពួកយើងអាចធ្វើមនុស្សជាថ្មីដោយសារបានអ្នកស្រីជួយតែពីពេលនេះទៅពួកយើងមិនអាចបំរើអ្នកស្រីបានទៀតទេសូមអ្នកស្រីថែខ្លួនផង សាច់ខ្ញុំនឹងនាំម៉ែទៅស្រុកកំណើតអ្នកទាំងពីរគ្មានសាច់ញាតិ
អញ្ចឹងទៅជាមួយនឹងពួកយើងទៅនឹងបានជួយមើលថែម៉ែខ្ញុំ អរគុណអ្នកប្រុសទី2 អរគុណអ្នកប្រុសទី អ្នកស្រីទី4ឆាយជួយមកថាមានរឿងសំខាន់ចង់ជួបអ្នកស្រី ឲ្យទៅចាំនៅក្នុងបន្ទប់សិភៅទៅឆាជីវ អ្នកស្រីទី4 ជប់យ៉ាងនេះឲ្យមករកខ្ញុំមានការអី គ្មានអីទេខ្ញុំយកយន្តសិនមួយប្រអប់មកជូនអ្នកស្រី យិនសិនមួយប្រអប់ថ្លៃណាស់នៅសុកមិនក៏ជូនយិនសិនខ្ញុំទៅវិញ គឺអញ្ចឹងទេខ្ញុំចៃប្រាប់ប្រសិនពៀនបានសងនៅប៉ាសាតាំងពីរឿងលើកមុនមកពួកយើងរាប់អានគ្នានៅឡើយទេ មកទីនេះទាំងជុកគឺដើម្បីតែជូនយិនសិនអញ្ចឹងហ៎ អ្នកស្រីទី4គ្រាំងកនថ្មីដែលអ្នកស្រីឲ្យខ្ញុំធ្វើគឺជារួចហើយខ្ញុំគិតថាពេលដែលរួចរាល់ទាំងស្រុងខ្ញុំនឹងចាក់ចេញពីឈិញហ្វឹងនៀនតែម្ដង មានហាងអង្គមួយទៀតហើយលោកទៅធ្វើការ អត់ទេគឺមេបសាចង់ហៅខ្ញុំទៅធ្វើជាមេបទី3ពេលនេះពួកគេឡើងជាចៅប្រៃទៀតហើយពួកគេចង់បដូរការរស់ស៊ីឲ្យត្រឹមត្រូវវិញដូច្នេះក៏ហៅខ្ញុំទៅជួយ ឆាជីវខ្ញុំក៏ត្រូវការឲ្យលោកនៅទីនេះជួយខ្ញុំដែរ អ្នកស្រីទី4ខ្ញុំនៅទីនេះក៏ជួយអីមិនបានដែរខ្ញុំនៅអូស៊ីខ្ញុំពិតជាគ្មានកន្លែងឈរជើងមែននៅទីនេះម្នាក់ទុកខ្ញុំជាចៅបេះផ្កាខ្ញុំពិតជាងើយក្បាលធ្វើជាមនុស្សមិនបានមែនតែនៅទីនោះមិនដូចគ្នាទេម្នាក់គឺសុទ្ធតែល្អចំពោះខ្ញុំ លោកពិតជាគិតច្បាស់លាស់ហើយ តាមពិតខ្ញុំគិតអស់ប្រមាណយប់ហើយខ្ញុំសម្រេចទៅរួចហើយសូមទោសផងអ្នកស្រីទី4 ហើយឆាជីវបើថ្ងៃក្រោយលោកមានត្រូវការអ្វីនោះមករកខ្ញុំបានគ្រប់ពេលសន្យាខ្ញុំចំពោះលោកនៅតែមានប្រសិទ្ធភាពគ្រប់ពេល អរគុណអ្នកស្រីទី4សូមទោសអ្នកស្រីទី4សូមទោស ថ្ងៃនេះលោកម្ចាស់ភាសាជាងមុនដែរទេទឹកមុខល្អជាងមុនច្រើន ពីវិន បាទ មួយរយៈនេះបើគ្មានការអីកុំទៅណាដោយគ្រូប៉ែតប៉ាយនិយាយអញ្ចឹងពុកឯងអាចដឹងខ្លួនវិញគ្រប់ពេល ដឹងហើយណាម៉ែ ប្អូនទី4ត្បិតថាពេលនេះឯងកាន់សាររបស់ឈិញហ្វឹងនៀនប៉ុន្តែពួកយើងក៏ជាមនុស្សគ្រួសារជាងមនុស្សឈិញហ្វឹងនៀនដែរពូសៀងហ្វាថាមានយោបល់លើរឿងរកស៊ីខ្លះចង់និយាយប្រាប់ឯងពូសៀងហ្វាមានរឿងអីទៅ គឺអញ្ចេះទេពាក្យចឹងចាក់ចេញហើយបន្តិចទៀតឆាយជាវក៏ចាក់ចេញដែរត្រូវតែមានមនុស្សទៅជំនួសពួកគេអាទិញនិងអាសឹងដែលតែងតែដើរតាមពាក្យចឹងនិងអាឡុងនិងអាតាដែលតែងតែដើរតាមឆាយជាវមិនសូវខំប្រឹងធ្វើការទេដូច្នេះពូសៀងហ្វាចង់ឆ្លៀតឱកាសនេះរៀបចំពួកកម្មករនោះបន្តិច អ្នកធ្វើការល្អដំឡើងតំណែងអ្នកធ្វើធម្មតាទម្លាក់តំណែងអ្នកមិនធ្វើល្អបញ្ឈប់ចោលតែម្ដងសរុបទៅដំឡើងខ្លះទម្លាក់ខ្លះបញ្ឈប់ចោលខ្លះបញ្ជីឈ្មោះនេះខាងស្ដាំគឺត្រូវដំឡើងតំណែងកណ្ដាលគឺត្រូវទម្លាក់តំណែងខាងក្រោយគឺត្រូវបញ្ឈប់ចោលទាំងអស់អ្នកស្រីមើលទៅម៉ែទី4ម៉ែមើលបន្តិចសិនទៅខ្ញុំម៉ែនិងម៉ែទី2មើលរួចហើយយល់ថាការរៀបចំនេះល្អណាស់ បងធំខ្ញុំមានការចង់និយាយទៅបន្ទប់សិភៅជាមួយខ្ញុំបានទេ បាន បងទី4ឯងហៅបងមកចង់និយាយរឿងអី បងធំពាក្យគួរសមខ្ញុំខ្ជិលនិយាយច្រើនណាស់ពួកយើងទាំង4សុទ្ធតែជាប្រពន្ធរបស់លោកម្ចាស់បើឆ្លោះគ្នាបែបនេះបន្តទៀតវាមិនមែនជារឿងល្អចំពោះឈិញហ្វឹងនៀននិងគ្រួសារជាងទេអាចបញ្ឈប់បានទេ បងទី4យើងចេះតែការងារក្នុងផ្ទះប៉ុណ្ណោះរឿងរកស៊ីយើងមិនដែលរវល់ទេបញ្ជីឈ្មោះនោះយើងក៏មិនបានបញ្ចេញយោបល់ដែរមិញនេះមួយម៉ាត់ក៏យើងមិនបាននិយាយដែរបើចង់រកមនុស្សពិភាក្សាគួរទៅនិយាយជាមួយពីវិននិងបងទី2ទៅត្រូវ ត្បិតថាខ្ញុំនៅជាមួយបងទី2មិនយូរប្រហែលតែចរិតគាត់យ៉ាងម៉េចខ្ញុំដឹងច្បាស់ជាងថ្ងៃទៅទៀតមនុស្សចរិតបាក់ចំហដូចគាត់
អាចតែរៀបគម្រោងឲ្យមនុស្សទាំងអស់និយាយកុហកមកបង្ខំខ្ញុំឲ្យប្រកល់កូនសោដែរអាចប្រើល្បិចដ៏ថោកទាបបែបនេះដេញបងទី3នឹងពាក្យចឹងទៅដែរចេះដំឡើងខ្លះទម្លាក់ខ្លះបញ្ឈប់ខ្លះអញ្ចឹងដែរបើមិនមែនមកជិលពឹសបងម្នាក់នេះបងទី2អាចជឿថាគាត់ត្រូវតែជាយន្តការពារខ្មៅក្នុងចិត្តលោកម្ចាស់ដែរទេ បើឯងនិយាយត្រង់ៗបែបនេះទៅហើយយើងក៏គ្មានអីត្រូវបត់បែនដែរពីមុនគ្រួសារជាងមានរបៀបគ្រប់គ្រងនៅក្នុងផ្ទះប្អូនទី3ត្រូវស្ដាប់សម្ដីប្អូនទី2ប្អូនទី2ត្រូវស្ដាប់សម្ដីប្រពន្ធដើមយើងនេះនៅក្នុងហាងពីវិនជាចៅប្រុសច្បងគ្មានអ្នកណាធ្លាប់គិតថាគេមិនមែនជាអ្នកបន្តវេនឈីងហ្វឹងនៀនទេតែតាំងពីឯងចូលមកគ្រប់យ៉ាងប្រែប្រួលគ្រួសារពួកយើងមុខរបរពួកយើងត្រូវឯងធ្វើឲ្យរញ៉េរញ៉ៃអស់ បងធំបងជាម្ដាយពីវិនក្នុងចិត្តបងគួរតែច្បាស់ជាងគេថាពីវិនសមធ្វើជាអ្នកបន្តវេនឈិញហ្វឹងនៀនឬអត់ ផ្ដេសផ្ដាស់ណាក្រោមមេឃនេះអ្នកណាមិនធ្វើបែបនេះអ្នកមានគឺប្រកាសជាប្រគល់មុខរបរខ្លួនឲ្យចៅប្រុសច្បងហើយទោះបីអ្នកក្រនៅសល់តែស្មៅមួយដើមក៏ត្រូវតែទុកឲ្យកូនប្រុសខ្លួនឯងដែរមានបញ្ហាអីទោះបីពីវិនពិតជាកូនបំផ្លាញគ្រួសារមែនធ្វើឲ្យឈិញហ្វឹងនៀនខ្ទេចខ្ទីអស់ក៏ជារឿងត្រឹមត្រូវ បើឈិញហ្វឹងនៀនគ្រាន់តែជាភោជនីយដ្ឋានមួយជាកន្លែងធ្វើសូត្រមួយបងនិយាយពាក្យទាំងនេះត្រឹមត្រូវប៉ុន្តែឈិញហ្វឹងនៀនគឺលក់អង្ករហើយនៅម្ដុំជាងស៊ូអង្ករគឺជាមុខរបរនាំមុខរបរនេះពាក់ព័ន្ធដល់ជីវិតរាស្ត្រពាក់ព័ន្ធដល់សុខទុក្ខរបស់ប្រជារាស្ត្រ កុំនិយាយច្រើនសរុបទៅនៅក្នុងផ្ទះនេះយើងធ្វើធំយើងមានភារកិច្ចធ្វើឲ្យត្រូវតាមច្បាប់យើងមានភារកិច្ចទ្រទ្រង់គ្រួសារនេះយើងមានភារកិច្ចធ្វើឲ្យផ្ទះមួយនេះមានរបៀបរៀបរយមានធំមានតូច អញ្ចឹងបើសិនបងនៅចាំកាលនោះកាលពី20ឆ្នាំមុនខ្ញុំនិងលោកម្ចាស់គឺបានភ្ជាប់ពាក្យនឹងគ្នាហើយដូច្នេះខ្ញុំក៏មានតួនាទីទ្រទ្រង់គ្រួសារនេះដែរខ្ញុំក៏មានតួនាទីការពារមុខរបរមួយនេះដែរកាលណាបងមិនទាន់ការចូលទេបើគិតធំតូចគឺគួរតែខ្ញុំជាប្រពន្ធដើមទេ ទីបំផុតឯងនិយាយពាក្យក្នុងចិត្តហើយតាមពិតតាំងពីថ្ងៃទី1ដែលខ្ញុំបានជួបឯងនៅក្នុងផ្ទះបាយនោះខ្ញុំបានភ្ញាក់ខ្លួនបាត់ទៅហើយថាតាមពិតឯងជាសត្រូវខ្ញុំជាសត្រូវធំបំផុតតែដើម្បីទ្រទ្រង់គ្រួសារមួយនេះខ្ញុំត្រូវប្រយុទ្ធជាមួយឯងស្លាប់រស់បើមិនមែនឯងស្លាប់គឺយើងស្លាប់ ខាងប៉ាវយៀនសូមឯងប្រយ័ត្នផងទៅហ៎ 世間什麼愛叫純潔？你甘願花陣似紅蝴蝶，飽經挫折，傷口淌血都不知會磨滅。世間什麼愛叫純潔？主宰絕望仍力竭，留守最尾一起，哪怕力竭。暢飲河邊秀美，奏一闕曲傳千里。斜陽隨着清風。